5រឿងគួរដឹងមុនជើងទី2វគ្គពាក់កណ្ដាលអៃប្រត Champions League Asia We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកបេក្ខភាពវគ្គផ្ដាច់ប្រត់ចំនួន2ដើម្បីដណ្ដើមពានរង្វាន់ AFC Champions League 2023-2024 និងត្រូវបានរកឃើញនៅថ្ងៃទី23និង24ខែមេសានៅពេល Al Hilal SFC របស់ Arabia Saudite ស្វាគមន៍ Al Ain FC របស់ Emirates Arab Room និង Ulsan Hyundai FC របស់ Korea ខាងត្បូងធ្វើដំណើរទៅទឹកដី Yokohama F Marinos របស់ជប៉ុនក្នុងជើងទី2វគ្គពាក់កណ្ដាលផ្លេចប្រត់រៀងៗខ្លួនកាលពីជើងទី1 Al Ain របស់ Emirates Arab Room បានបង្ហាញគុណផលយ៉ាងអស្ចារ្យនាំមក4-2លើ Al Hilal របស់ Arabia Saudite ខណៈ Ulsan របស់ Korea ខាងត្បូងបានយកឈ្នះ Yokohama F Marinos របស់ជប៉ុន1-0ដែលធ្វើឲ្យការប្រកួតជើងទី2នៅថ្ងៃអង្គារទី23និងថ្ងៃពុធទី24នឹងមានរឿងគួរឲ្យចាប់អារម្មណ៍និងទាក់ទាញជាច្រើននៅក្នុងការប្រកួតខាងក្រោមនេះគឺជារឿងរ៉ាវសំខាន់ចំនួន5ដែលទស្សនិកជនគួរដឹងមុនការប្រកួតជើងទី2វគ្គពាក់កណ្ដាលប្រតិព្រាត់ AFC Champions League 2023-2024 នៅថ្ងៃអង្គារទី23ស្អែកនេះដែលAl Hilal របស់ Arabia Saudite និងទទួល Al Ain និងនៅថ្ងៃពុធទី24មេសាដែល Yokohama F Marinos របស់ជប៉ុនស្វាគមន៍ Ulsan Hyundai របស់កូរ៉េខាងត្បូង1តើក្របបាល់របស់ខ្សែប្រយុទ្ធឆ្នើម Arabia Saudite ម្ចាស់ពានកីឡាករល្អបំផុតទ្វីបអាស៊ី Al Dusari និងមានសារៈសំខាន់បែបណាសម្រាប់ជើងទី2ក្នុងការប្រកួតជើងទី1ដែល Al Ain បានយកឈ្នះ4-2លើ Al Hilalខ្សែប្រយុទ្ធឆ្នើម Arabia Saudite វ័យ32ឆ្នាំ Salem Al Dusari ដែលជាម្ចាស់ពាន AFC Player of the Year បានរកគ្រាប់បញ្ចូលទី1គ្រាប់នៅក្នុងនាទី78និងបានទាត់បុកបង្គោលទី1ទៀតនៅក្នុងម៉ោងបន្ថែមបង្គ្រប់មុនចប់ការប្រកួតដែល Al Ain ឈ្នះ4-2នោះគឺជាការទាត់បញ្ចូលទីក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ AFC Champions League 4លើកជាប់គ្នាសម្រាប់ខ្សែប្រយុទ្ធ Al Dusari គឺបន្ទាប់ពី Al Dusari បានទាត់ចូលក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ AFC Champions League 2019 2021និង2022 Al Ain របស់ UAE ពេលនេះកំពុងមានគម្លាតនាំមុខ2គ្រាប់លើ Al HilalAl Ain គឺជាអ្នកបញ្ចប់កំណត់ត្រាពិភពលោករបស់ Al Hilal ដែលបានឈ្នះ34ប្រកួតជាប់គ្នាមុនធ្វើដំណើរទៅប្រកួតជើងទី2នៅរាជធានីរីយ៉ាដប្រទេសអារ៉ាប៊ីសាអូឌីត Al Ain បានដឹងយ៉ាងច្បាស់ពីភាពខ្លាំងរបស់ Al Hilal ក្នុងទឹកដីដែលពួកគេបានឈ្នះ18លើកចុងក្រោយជាប់គ្នាក្នុងទឹកដីរបស់គេមិនថាប្រកួតពានអ្វីនោះទេប្រសិនបើមកចាប់ផ្ទះ Al Hilal រកបានគ្រាប់បានលឿននៅក្នុងការប្រកួតជើងទី2វានឹងបង្កើនសម្ពាធលើក្រុម Al Ain ជាមិនខានបើទោះបីជា Al Hilal មិនមានវត្តមានខ្សែប្រយុទ្ធដែលរកប្របាល់បញ្ចូលទីបានច្រើនជាងគេរបស់ក្រុមគឺ Alexander Mitrovic ក៏ដោយក៏ប៉ុន្តែ Al Dusari និង Malcolm ខ្សែប្រយុទ្ធស្លាប់ Brazil ទូអង្គពីនេះនៅតែបង្កភាពមុតស្រួចនិងភាពគ្រោះថ្នាក់នៅតំបន់ប្រយុទ្ធរបស់ក្រុម Al Hilal ពីគ្រាប់ដែល Al Hilal រកបាននៅក្នុងជើងទី1និងជាពិសេសគ្រាប់បាល់របស់ Al Dusari គឺពិតជាមានសារៈសំខាន់សម្រាប់ការបង្កើតភាពអស្ចារ្យនៅក្នុងជើងទី2រវាង Al Hilal និង Al Ain 2តើ Yokohama F Marinos អាចបញ្ចប់បណ្ដាសាទល់នឹងក្រុមមកពីកូរ៉េដែរឬទេក្រុម Yokohama F Marinos របស់ជប៉ុន
មិនកាក់កប់សោះពេលប៉ះគូប្រកួតមកពីកូរ៉េខាងត្បូងក្នុងរយៈពេលចុងក្រោយនេះដោយក្នុងចំណោម6ប្រកួតចុងក្រោយដែលយូកូហាម៉ាប្រកួតជាមួយនឹងក្រុមមកពីកូរ៉េខាងត្បូងយូកូហាម៉ាស្មើម្ដងនិងចាញ់ដល់ទៅ5លើកហើយមុនចាញ់1-0នៅទឹកដីក្រុមអ៊ុលសានកាលពីសប្ដាហ៍មុនក្រុមនៃលីកកម្ពុជាជប៉ុនមួយនេះក៏ត្រូវបានផ្ដួលទាំងក្នុងទឹកដីនិងក្រៅទឹកដីផងដែរដោយក្រុម Incheon United ក្នុងវគ្គចែកពូលដែល Incheon United ទើបតែបង្ហាញវត្តមានជាលើកដំបូងក្នុងពាន Champions League Asia ក្នុងទឹកដីក៏ចាញ់ Incheon ក្រៅទឹកដីក៏ចាញ់ Incheon ក៏ប៉ុន្តែក្រុម Yokohama F Marinos បានឈ្នះ4ប្រកួតដទៃទៀតដែលនាំឲ្យពួកគេឡើងមកកាន់វគ្គខ្វែងជាបន្តបន្ទាប់ក្នុងឆ្នាំ2022វគ្គចែកពូល Champions League Yokohama F Marinos ក៏បានចាញ់មួយលើកនិងស្មើមួយលើកទល់នឹងក្រុម Shinbuk Hyundai Motors របស់កូរ៉េខាងត្បូងខណៈកាលពីឆ្នាំ2020 Yokohama F Marinos ត្រូវបានទម្លាក់នៅវគ្គ16ក្រុមចុងក្រោយ AFC Champions League ដោយក្រុមមកពីកូរ៉េខាងត្បូងដែរគឺ Suwon Samsung Blue Wings ក្រៅពីក្រុមរបស់កូរ៉េខាងត្បូង Yokohama F Marinos បានទទួលជោគជ័យច្រើនដោយក្នុងចំណោម8ប្រកួតទល់នឹងក្រុមមកពីក្រៅប្រទេសកូរ៉េខាងត្បូង Yokohama F Marinos បានឈ្នះដល់ទៅ7លើកនិងស្មើមួយលើកក្រុមមកពីកូរ៉េខាងត្បូងគឺពិតជាឧបសគ្គដ៏ធំសម្រាប់ Yokohama F Marinos នារីកាលចុងក្រោយនេះគ្រូបង្គោល Yokohama F Marinos គឺអតីតខ្សែប្រយុទ្ធឆ្នើមអូស្ត្រាលី Leeds United និង Liverpool លោក Harry Kewell ដឹងយ៉ាងច្បាស់នៅអ្វីដែលលោកត្រូវរៀបចំសម្រាប់ Yokohama F Marinos ប្រសិនបើចង់ឆ្លងផុតឧបសគ្គទល់នឹងក្រុម Ulsan Hyundai ក្នុងជើងទី2នៅកីឡដ្ឋាន Yokohama International នាថ្ងៃពុធទី24ខែមេសាក្រុម Ulsan បានបង្កភាពឈឺក្បាលជាច្រើនរួចមកហើយសម្រាប់ Yokohama នាពេលកន្លងមកកាលពីលោក Kelvin Muscat និងលោក Ange Postecoglou នៅជាគ្រូបង្គោល3តើ Rahimi នឹងបន្តរះទៀតទេពេលទៅដល់អារ៉ាប៊ីសាអូឌីតខ្សែប្រយុទ្ធមុតស្រួចជម្រើសជាតិម៉ារ៉ុកស៊ូហ្វយ៉ាន រ៉ាហ៊ីមីរបស់ LN ធ្វើបាន Hat-trick ក្នុងវគ្គទី1នៃជើងទី1ដែលក្រុម LN បានយកឈ្នះ Al Hilal 4-2 បញ្ចប់ភាពឈ្នះ34ប្រកួតជាប់គ្នារបស់ក្រុមអារ៉ាប៊ីសាអូឌីតមួយនេះកាលពីសប្តាហ៍មុនខ្សែប្រយុទ្ធជម្រើសជាតិម៉ារ៉ុកវ័យ27ឆ្នាំដែលលេងឲ្យ LN តាំងពីឆ្នាំ2021មកនេះគឺជាកីឡាករដ៏មានសក្តានុពលដែលនឹងបង្កការគំរាមកំហែងបន្តិចទេដល់ក្រុមរបស់អារ៉ាប៊ីសាអូឌីតមកទល់ពេលនេះរ៉ៃមីគឺជាអ្នករកប្របាល់បញ្ចូលទីបានច្រើនជាងគេក្នុង AFC Champions League 2023-2024 ដោយរកបាន11គ្រាប់មកហើយហើយក្នុងចំណោមនោះ7គ្រាប់គេរកបាននៅក្នុងវគ្គខ្វែងរដ្ឋគួរចាប់អារម្មណ៍រ៉ៃមីមានកំណត់ត្រាដ៏ល្អអស្ចារ្យនៅពេលលេងទល់នឹងក្រុមមកពីប្រទេសអារ៉ាប៊ីសាអូឌីតកាលពីជើងទី1វគ្គ8ក្រុមចុងក្រោយទល់នឹង Al Nassr Rahimi ក៏ជាអ្នកទាត់បញ្ចូលទីគ្រាប់តែមួយគត់ដែល LN បានឈ្នះ 1-0 ហើយក្នុងជើងទី2ទល់នឹង Al Nassr Rahimi បានរកប្របាល់បញ្ចូលទីបន្ថែម2គ្រាប់ម្នាក់ឯងទៀតមិនតែប៉ុណ្ណោះនៅក្នុងការទាត់ penalty កាសិដី Rahimi ក៏បានទាត់បញ្ចូលទី Al Nassr មួយគ្រាប់ទៀតផងដែរដែលរឿងនោះបានកាត់ឡើងក្នុងការធ្វើដំណើរទៅរាជធានីរីយ៉ាតលើកចុងក្រោយរបស់ LN ដែលបានដួលនឹងទម្លាក់ក្រុមដែលមានគ្រីស្ទីណូរ៉ូណាល់ដូជាសមាជិកហើយបានឈានមកដល់វគ្គពាក់កណ្ដាលបៃប្រាត់នាពេលនេះសម្បិតកាលនៅក្នុងការប្រកួតវគ្គចាញ់ពូលរ៉ាហ៊ីមីក៏បានទាត់បញ្ចូលទីទាំងក្នុងទឹកដីនិងក្រៅទឹកដីទល់នឹងក្រុមអាល់ហ្វៃហារបស់អារ៉ាប៊ីសាអូឌីតផងដែរមានន័យថាលេងទល់នឹងក្រុមមកពីអារ៉ាប៊ីសាអូឌីត5ដង
រ៉ាហីមីទាត់បញ្ចូលទីក្រុមមកពីប្រទេសអារ៉ាប៊ីសាអូឌីតមួយនេះទាំង5លើកសម្រាប់ការប្រកួតនៅថ្ងៃអង្គារទី23ស្អែកនេះគឺជាការធ្វើដំណើរទៅទីក្រុងរីយ៉ាដជាលើកទី3ក្នុងរយៈពេល6ខែចុងក្រោយសម្រាប់ក្រុម ALN ហើយការប្រកួតនៅទឹកដី Al Hilal នាថ្ងៃអង្គារទី23ស្អែកនេះគឺនឹងជាការធ្វើដំណើរទៅរាជធានីរីយ៉ាដប្រទេសអារ៉ាប៊ីសាអូឌីតជាលើកទី3ក្នុងរយៈពេល6ខែចុងក្រោយសម្រាប់ខ្សែប្រយុទ្ធរ៉ាហីមី Al Hilal ដឹងច្បាស់ណាស់ថារ៉ាហីមីនឹងបង្កការគម្រាមកំហែងបែបណាជាបន្តទៀតក្នុងការប្រកួតជើងទី2នៅទឹកដីរបស់ពួកគេរ៉ាហីមីកំពុងប៉ងធ្វើយ៉ាងណានាំ ALN ឡើងទៅកាន់វគ្គផ្ដាច់ព្រ័ត្រ AFC Champions League ជាលើកទី4និងជាលើកដំបូងគិតតាំងពី2016មក4ស្ថិរភាពនៃប្រព័ន្ធការពីរបស់ក្រុមអ៊ុលសានគិតចាប់តាំងពីរបូតមួយគ្រាប់ក្នុងការប្រកួតជើងទី1វគ្គ8ក្រុមចុងក្រោយទល់នឹងក្រុមរួមលីគកូរ៉េខាងត្បូងដូចគ្នាគឺក្រុម Chungbuk Hyundai Motor មកទល់នឹងពេលនេះក្រុមអ៊ុលសានមិនទាន់របូតគ្រាប់បាល់អស់រយៈពេល266នាទីហើយដែលនាទីនេះគឺរាប់បញ្ចូលទាំងម៉ោងបន្ថែមគ្រប់នៅក្នុងការប្រកួត3លើកចុងក្រោយរបស់ពួកគេក្នុងការប្រកួតការពីវគ្គ8ក្រុមចុងក្រោយនោះជើងទី1បញ្ចប់ទៅស្មើគ្នា1ទល់នឹង1ទល់នឹងក្រុម Chungbuk Motor មុនពេលអ៊ុលសានបានយកឈ្នះ1ទល់នឹង0ក្នុងជើងទី2ក្រុមបាននៅក្នុងវគ្គទី1របស់កីឡាករលីដុងយឹងគឺបានបង្កើតភាពខុសគ្នានៅក្នុងការប្រកួតនោះបើទោះបីជាខកខានឱកាសជាច្រើនលើកច្រើនសារនៅក្នុងការបង្កើនការនាំមុខក្រុមបង្វឹកដោយលោកហុងមយងបូនៅតែរៀបចំបានល្អនិងមានភាពរឹងមាំនៅតំបន់ការពារជាមួយនឹងវត្តមានកីឡាករដ៏មានបទពិសោធន៍ពីររូបដែលជាដៃគូនឹងគ្នាគឺកីឡាករគីមយងវ៉ុននិងកីឡាករវ៉ាងសខូដែលបានធ្វើការយ៉ាងល្អនៅតំបន់ការពាររីឯអ្នកចាំទីរបស់អូសានវិញកីឡាករជូជុនវូកាលពីជើងទី2វគ្គ8ក្រុមចុងក្រោយទល់នឹងឈិនបុកគេបានសង្គ្រោះបានល្អៗជាច្រើនលើកច្រើនសារហើយនៅក្នុងការប្រកួតជើងទី1ទល់នឹងក្រុមយូកូហាម៉ាកីឡាករអ្នកចាំទីរបស់ក្រុមអូសានរូបនេះក៏បានបង្អាក់មិនឲ្យមានគ្រាប់បាល់របស់យូកូហាម៉ាកើតឡើងជាលើកដំបូងក្នុងការប្រកួត AFC Champions League 11លើករដូវកាលនេះក្នុងជើងទី2ក្រុមយូកូហាម៉ា F Marinos ដែលកំពុងតែចាញ់គ្រាប់បាល់មួយគ្រាប់ផងនោះប្រកាសជាបុកមួយទំហំជាមិនខានទេហើយក្រុមអូសានដឹងច្បាស់ថាពួកគេត្រូវរៀបចំប្រព័ន្ធការពារនិងបង្ហាញគុណផលបែបណាដើម្បីអាចទប់ទល់បាន5ពិន្ទុជាប្រវត្តិសាស្ត្រសម្រាប់ ALN និងអូសានការប្រកួត AFC Champions League 2023-2024 នេះគឺជាការត្រឡប់មកវិញនៃរូបមន្តលេង2ជើងក្នុងវគ្គពាក់កណ្ដាលឯករាជ្យបន្ទាប់ពី3ព្រឹត្តិការណ៍កន្លងទៅលេងតែមួយជើងប៉ុណ្ណោះដោយសារតែការរាតត្បាតនៃជំងឺ COVID-19 Al Hilal និង Yokohama F Marinos នឹងមានអារម្មណ៍ថាពួកគេមានឱកាសល្អដើម្បីអាចផ្លាស់ប្ដូរលទ្ធផលបរាជ័យនៃជើងទី1បើទោះបីជាក្នុងសៀវភៅប្រវត្តិសាស្ត្រ AFC Champions League បានបង្ហាញថាការវាយបកនៅក្នុងជើងទី2គឺកម្រកើតឡើងណាស់សម្រាប់ក្រុមដែលបានចាញ់រួចទៅហើយកាលពីជើងទី1នៅរវាងឆ្នាំ2013ដល់2019มันមានក្រុមណាអាចវាយបកក្នុងជើងទី2ហើយឡើងទៅវគ្គបន្តបានទេបន្ទាប់ពីចាញ់ជើងទី1មែនទែនទៅក្រុមដែលធ្លាប់បានចាញ់ជើងទី1ហើយវាយបកបានសម្រេចនៅក្នុងជើងទី2គឺក្រុម Al Ahly របស់ Arabi Saudit ដែលបានធ្វើនៅក្នុងឆ្នាំ2012ដោយកន្លងពួកគេបានប្រកួតចាញ់ក្រុមមកពី Arabi Saudit ដូចគ្នាគឺ Al Ittihad 1-0 ក្នុងជើងទី1មុនពេលវាយបក 2-0 វិញក្នុងជើងទី2ហើយបានឡើងទៅដល់វគ្គផ្ដាច់ព្រ័ត្រក៏ប៉ុន្តែចាញ់ក្រុម Ul Sam ដែលក្រុម Ul Sam ពេលនោះឈ្នះជើងឯក Champions League ជាលើកដំបូងក្នុងចំណោម2ពានរង្វាន់ប្រចាំទ្វីបដែលពួកគេទទួលបាននៅក្នុងប្រវត្តិសាស្ត្ររយៈពេល21ឆ្នាំនៃពានរង្វាន់ AFC Champions League តាំងពីកកើតមក
ក្រុមដែលអាចវាយបកក្នុងជើងទី2បានបន្ទាប់ពីបរាជ័យជើងទី1គឺក្រុមសឹងណាមអ៊ីលវ៉ាឈុនម៉ារបស់កូរ៉េខាងត្បូងក្នុងឆ្នាំ2010និងឈុនបឹកម៉ូទ័រក្នុងឆ្នាំ2006អាល់ហ៊ីឡាលនិងយូកូហាម៉ាប្រកបជានឹងត្រូវធ្វើការខ្លាំងជាទីបំផុតដើម្បីអាចបង្កើតនៅអ្វីដែលជាការកម្រកើតមានក្នុងរយៈពេលជាង1ទសវត្សរ៍ចុងក្រោយនេះក្នុងពានរង្វាន់ AFC Champions League We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAM Sport ដើម្បីកីឡា